សម្រាប់សួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកធ្វើนมក្រៀបលពៅញ៉ាំម្ដងចាហើយសម្រាប់សាច់นมវិញគឺស្រួយខ្ញៅតែម្ដងហើយរស់ជាតិគឺផ្អែមលំលំចាហើយសម្រាប់វិធីធ្វើគឺអត់ពិបាកធ្វើទេចាយើងធ្វើពីសាច់លពៅហើយនឹងម្សៅឆាបងប្អូនចាអញ្ចឹងជាដំបូងគឺខ្ញុំយកចាស់សាច់លពៅចំនួន3ខាំចាយកវាមកស្ងោចាឲ្យស្អិនជាមួយសិនបងប្អូនអាចតែដាក់ចំហុយក៏បានដូចគ្នាចាអញ្ចឹងនៅពេលដែលសាច់លពៅនឹងវាផុយល្អហើយ ខ្ញុំក៏ស្រង់វាចេញចាឲ្យយកមកដាក់នៅក្នុងចានធំមួយចាឲ្យបន្តមកចាបន្ថែមចាអំបិលຫມត់ហ្នឹងມັນតិចចាឲ្យនឹងដាក់ស្ករសចំនួនមួយខាំចូលទៅដើម្បីឲ្យសាច់នំហ្នឹងវាផ្អែមលោមលោមអញ្ចឹងណាបងប្អូនចាឲ្យបន្តមកបានខ្ញុំចាប្រើស្លាប់ព្រាចាយកសកតសកតឲ្យចាសាច់ល្ពៅហ្នឹងຫມត់ល្អអញ្ចឹងណា ចាបន្តពីសង្កត់សាច់ល្ពើនឹងចាំមត់ល្អហើយខ្ញុំបានចាក់ម្សៅឆាចូលទៅចាម្សៅឆានេះខ្ញុំប្រើចំនួនចា3ខាំកន្លះបងប្អូនចាហើយចាក់វាចូលក្នុងសាច់ល្ពើនឹងទៅចាយើងប្រើស្លឹកព្រាចាកូកូបន្តិចសិនចាបន្តមកចាំប្រើដៃនឹងចាចបាច់ម្សៅឲ្យចាចូលគ្នាជាមួយនឹងម្សៅនឹងល្អអញ្ចឹងបងប្អូនចាហើយយើងអាចបានប្រើចាទឹកគេដោយសារចាសាច់ល្ពើនឹងស្ញោវាមានជាតិទឹកនៅក្នុងនឹងគឺល្មមតែម្ដងចាហើយបន្តមកខ្ញុំចាបាយម្សៅនឹងចាជី3ដុំធំៗអញ្ចឹងច យើងលុញវាឲ្យវាសាច់មកសើឲ្យវាស្មៅល្អអញ្ចឹងមកណាចាបន្ទាប់ពីលុញឃើញថាស្មៅល្អហើយខ្ញុំបានប្រើចាថងផ្លាស្ទិកអញ្ចឹងបងប្អូនចាយកវាមករុំចាំមកសើនឹងទាំង3ដុំហ្នឹងចាចាយើងរុំចាវេចខ្ចប់វាចាឲ្យគួចវាឲ្យជិតកុំឲ្យវាចាចូលជាតិទឹកតិចណា ចាយើងកាត់អញ្ចឹងមកហើយចារមចាគួយកបាលគួយត ույ ចឹងឲ្យចាល្អហើយចាយើងត្រៀមយកវាទៅចំហុយចាឲ្យមុននឹងចំហុយបងប្អូនចាត្រូវដាំទឹកឲ្យពុះចាជីមុនសិនណាចាហើយអញ្ចឹងយើងចាដាក់វាចំហុយបានហើយចាអញ្ចឹងយើងរំរាបនៅក្នុងចាឆ្នាំងសឹងដើម្បីចំហុយវាឆ្អិនណាចាហើយរយៈពេលនៃការចំហុយខ្ញុំចំហុយ25នាទីដល់ប្រើរភ្លើងខ្លាំងណាបងប្អូន ចាស់25នាទីក្រោយមកឃើញថាចាស់សាច់ម្សៅនឹងស្អិនល្អហើយចាស់ខ្ញុំក៏ស្រង់មួយចែងចាស់ហើយបន្តពីស្រង់ចែងខ្ញុំយកវាទៅខ្លះសេចាស់នៅក្នុងថាថងតករយៈពេលមួយយប់សិនណាបងប្អូនចាស់បន្តពីចាស់ខ្លះសេមួយយប់ឃើញថាសាច់ម្សៅនឹងលឹងរឹងល្អមែនតែនចាស់វាងាយស្រួលដើម្បីចាស់ចាត់វាជាចំណិតស្ដាងស្ដាងណាបងប្អូនចាស់ហើយឥឡូវខ្ញុំពុះមើលចាស់សាច់ម្សៅនឹងសិនឃើញថាម៉ត់ល្អមែនតែនចាស់ហើយយើងបកចាស់សំបកថងនឹងចែងមកណាហើយយើងកាត់វាជាចាស់បន្ទះស្ដាងស្ដាងដើម្បី តាមទៀតអញ្ចឹងណាបងប្អូនចាឃើញថាវាធូរព្រាមអត់តបានញ៉ាំព្រាមណាបងប្អូនចាយើងត្រូវចាយកវាហាលថ្ងៃឲ្យស្ងួតសិនចាអញ្ចឹងខ្ញុំហាន់មន្ទះស្ដាងស្ដាងប៉ុណ្ណឹងចាហើយយើងបន្តចាកាត់វាឲ្យស្ដាងស្ដាងជាមន្ទះបន្ទះអញ្ចឹងមកណាបងប្អូនហើយយកវាទៅរំរាបចានៅលើថាសឬក៏នៅលើកាច្រែងចាហាលថ្ងៃចាឲ្យស្ងួតសិនចាអញ្ចឹងចាខ្ញុំហ่าរយៈពេលចា 3 4ម៉ោងដែរបងប្អូនចាហាលថ្ងៃត្រង់អញ្ចឹងល្ងាចតិចខ្ញុំផ្សារវាចាយកមកដាក់បំពងអញ្ចឹងចាឥឡូវរួចរាល់ហើយឃើញថាស្រួយល្អមែនតើចាអញ្ចឹងខ្ញុំត្រៀមយកវាទៅចាបំពងចាអញ្ចឹងខ្ញុំបានដាក់ខ្ទះហើយចាដាក់ប្រេងឆាឲ្យក្តៅល្អសិនណាចាហើយក្នុងការចាបំពងចាนมក្រៀមនេះដែរគឺត្រូវចាភ្លើងគឺត្រូវឲ្យខ្លាំងបងប្អូនបើមិនអញ្ចឹងទេចាវាធ្វើឲ្យนมយើងចាស្វិតបើសិនជាកំដៅមិនដល់ណាបងប្អូន ចាអញ្ចឹងឃើញថាដាក់បំភ្លែតគឺវាឡើងចាស់ស្អិនតែម្ដងចាអញ្ចឹងខ្ញុំស្រង់វាចេញចាឲ្យដាក់មសាទៀតចាខ្ញុំបងអត់ច្រើនណាបងប្អូនចាដាក់ម្ដងបន្តិចតិចអញ្ចឹងចាឥឡូវស្រង់វាចេញទាំងអស់មកឲ្យចាយើងបន្តចាប់បំពងវាឲ្យស្អិនរួចរាល់ទាំងអស់អញ្ចឹងមកណាចាអញ្ចឹងវាការស្រាច់ហ្នឹងបងប្អូនចាយើងអាចញ៉ាំបានណាឃើញថារសជាតិចាប់ផ្អែមមកល្មមស្រួយខ្ញោកតែម្ដងណាបងប្អូនចាអញ្ចឹងទំនេទំនេបងប្អូនអាចសាកល្បងធួញ៉ាំបានណា you